ជាអ្នកទឹកដីចូលរួមនេះក៏ខ្ញុំស
ស្ដាប់យ៉ាងយកចិត្តទុកដាក់ពីព្រោះវាសំខាន់មែនតើគាត់ដឹកនិយាយស្រីបាត់សភើមានប្រសេមែនក៏ប៉ុន្តែការយើងយកមកនិយាយដាស់តឿនគ្នានេះគឺថាវាមានរឹតតែមានសារៈសំខាន់ទៀតដូច្នេះបានជាចង់គិតថាដែលជាយើងវាមិនដែលលើកមកមុនថាអ្នកដែលមិនតស៊ូប្រហែលជានឹងខ្លាយទៅជាអ្នកក្រីក្រហើយព្រោះមិនបានដឹងអស់រឿងដែលថាធ្វើមិនដើម្បីខ្លាយជាអ្នកមាននៅប្រទេសកម្ពុជាយើងសង្គ្រាមស៊ីវិលបានបញ្ចប់ទៅរយៈពេលយូរប្រហែលមែនគឺមានរយៈពេលជិត40ឆ្នាំហើយហើយពលរដ្ឋកម្ពុជាទាំងអស់បានខិតខំប្រឹងប្រែងដើម្បីកសាងស្ថាបនាប្រទេសជាតិរបស់ខ្លួនយើងឡើងវិញដែរប៉ុន្តែនៅមិនទាន់ដល់កម្រិតមួយដែលយើងចង់បាននៅឡើយពលគឺយកទៅតាមការវិតម្លៃចំណាត់ថ្នាក់នាពេលថ្មីៗកន្លងមកនេះគឺឃើញថាប្រទេសយើងបានរួចផុតពីភាពក្រីក្រឡើងមកទទួលឋានៈជាអ្នកមានចំណូលមធ្យមកម្រិតទាបដែលជារឿងគួរឲ្យមោទនភាពទាំងអស់គ្នាហើយតែយើងទាំងអស់គ្នាគួរប្រុងប្រយ័ត្នក្រែងលោធ្លាក់មកចំណាត់ថ្នាក់ធ្លាក់ចំណាត់ថ្នាក់នេះចូលទៅក្នុងបន្ទាត់នៃភាពក្រីក្រវិញបាទយើងទៅតែនឹងឡើងផុតពីបន្ទាត់នៃភាពក្រីក្រទេបច្ចុប្បន្ននេះចំណូលជាមធ្យមនៃពលរដ្ឋកម្ពុជាគឺម្នាក់មានចំនួន1300ដុល្លារប្រហែលក្នុងម្នាក់ក្នុងមួយឆ្នាំបើសិនណាជាយើងនិយាយអំពីប្រទេសរីចម្រើនប្រទេសអ្នកមានវិញតើគេមានចំណូលប្រមាណក្នុងម្នាក់ក្នុងមួយឆ្នាំយ៉ាងហោចក៏មាន40000ដុល្លារដែរក្នុងមួយឆ្នាំហើយយើងទើបតែបាន1300ដុល្លារប៉ុណ្ណោះនេះគឺអ៊ីនខមផកាបីតារបស់កម្ពុជាយើងគឺទាបមែនទែនដូច្នេះហើយខ្ញុំគិតថាការដែលយើងចង់ខ្លាយទៅជាអ្នកមានគឺមានសារៈសំខាន់សម្រាប់ប្រទេសរបស់យើងគឺអ្នកមានគឺយើងបានស្ដាប់ពីមិនយើងបាននិយាយជាច្រើនហើយគឺថាមិនមែនគោលដៅទៅរកតែប្រាក់ទេប៉ុន្តែយើងរកប្រាក់នៅបានប៉ុន្តែសកម្មភាពទាំងឡាយរបស់យើងគឺដោយគោរពបាននឹងយកទៅតាមចរិតមនុស្សធម៌គឺមានបានដោយសេចក្តីសុចរិតទាំងអស់ហើយពាក្យស្លោកមួយបានលើកឡើងថាប្តីល្អប្រពន្ធល្អគ្រប់លឺទេពាក្យហ្នឹងបាទចាំឧស្សាហ៍និយាយមេប្តីល្អប្រពន្ធល្អបរោះបរោះជាច្រើនទៅពេលដែលរកប្រពន្ធចង់បានស្រីគ្រប់អ្នកប៉ុន្តែខ្លួនឯងពាក្យថ្មីនិយាយថាលក្ខគ្រប់ស្រីបាទប៉ុន្តែក្នុងនេះខ្ញុំចង់និយាយថាបរិះគ្រប់គ្នាចង់រកស្រីគ្រប់លក្ខធ្វើជាប្រពន្ធមិនពិបាកទេចូលធ្វើខ្លួនឯងឲ្យជាបរិះល្អគ្រប់លក្ខសន្តិលោកអ្នកនឹងបានជួបបរិះគ្រប់លក្ខចំណុចនេះខ្ញុំចង់និយាយអំពីប្រទេសជាតិមួយដែរថាតើប្រទេសមួយដែលល្អទៅបានគឺដោយសារតែមានអ្នកដឹកនាំល្អឬមួយក៏ពលរដ្ឋនៅក្នុងប្រទេសនោះល្អដែរយកទៅតាមគោលការណ៍របស់យើងប្តីល្អប្រពន្ធល្អលុះត្រាតែពលរដ្ឋទាំងអស់នោះជាពលរដ្ឋល្អដែរទើបប្រទេសជាតិរបស់យើងល្អកើតមែនទេបើសិនណាជាប្រទេសយើងជាមានអ្នកក្រីក្រច្រើនវាពិបាកហើយណាប្រទេសក្រីក្រនៅតែក្រីក្រដែរប្រទេសមូលធនគឺត្រូវការមានពលរដ្ឋជាអ្នកចេះដឹងនិងជាអ្នកមានតែប្រទេសអ្នកមានជាច្រើនអាចជួយដល់អ្នកផ្សេងទៀតបានច្រើនណាស់អ្នកចេះដឹងអាចសម្ដែងឲ្យឃើញតាមរយៈការអនុវត្តផ្ទាល់ប្រកបដោយសុជីវធម៌សីលធម៌ខ្ពស់ក្នុងការរស់នៅរបស់គេតាមផ្សាយចិត្តធម៌ជាដើមដូច្នេះដោយពិតតែយើងគិតខ្វល់ខ្វាយពីជីវមានបានរបស់យើងមែនក៏ប៉ុន្តែសូមចងចាំថាគ្រប់សកម្មភាពរបស់យើងត្រូវគោរពតាមច្បាប់រដ្ឋជាធរមាននិងការពារកម្ពុជាសកម្មភាពរបស់យើងនោះប៉ះពាល់ដល់ផលប្រយោជន៍អ្នកដទៃជាដាច់ខាតនេះគឺសំខាន់ដែលយើងគិតអំពីក្រមសីលធម៌និងជីវិតរស់នៅរបស់យើងម្នាក់ៗគឺថាយើងគិតគូរប្រកបតែរបរសុចរិតដូចក្នុងបទបង្ហាញយើងនេះគឺថាអត់មានរបរណាដែលច្បាប់រដ្ឋអនុញ្ញាតទេនោះគឺសំខាន់
សង្ឃឹមយើងខ្ញុំសង្ឃឹមថាអាយដាមលោកជំទាវលោកបញ្ញាលោកលោកស្រីនិងអ្នកកញ្ញាទាំងអស់គ្នាអាចចូលបានពីគុណតម្លៃទាំងនេះនឹងចូលរួមជាមួយនឹងរាជរដ្ឋាភិបាលដើម្បីកសាងស្ថាបនាប្រទេសជាតិយើងទាំងអស់គ្នាដើម្បីប្រែក្លាយប្រទេសកម្ពុជាទៅជាប្រទេសដែលមានចំណូលមធ្យមកម្រិតខ្ពស់និងមានចំណូលកម្រិតខ្ពស់និងប្រែក្លាយប្រទេសកម្ពុជាជាប្រទេសមូលដ្ឋានក្នុងពេលឆាប់ឆាប់ខាងមុខនេះជាក់ជាមិនខានខ្ញុំសូមគោរពជូនពរអាយដាមលោកជំទាវលោកបញ្ញាលោកស្រីអ្នកនាងកញ្ញាទាំងអស់សូមមានសុខភាពល្អកម្លាំងពលំជាបរិបូរណ៍និងឈានទៅបានទទួលជោគជ័យទុកភារកិច្ចនឹងសូមប្រកាសបាក់សម្ពោធសៀវភៅភាពជាអ្នកមានកម្ពូលដែលរៀបរៀងឡើងនឹងជាស្នាដៃទី3របស់លោកហៅចាត់ចន្ទរខាននិងរដ្ឋាភិបាលចាប់ពីពេលនេះតទៅយើងសូមបាក់អស្ចារ្យចាប់ពីថ្ងៃនេះតទៅសូមអរគុណ